ជម្រាបសួរខ្ញុំបាទឈ្មោះចៅលេងថុលធ្វើការឲ្យអង្គការក្រៅរដ្ឋាភិបាលមួយដែលមានឈ្មោះថាមជ្ឈមណ្ឌលអង្គរសម្រាប់ការបរិយាជីវៈចម្រុះដែលស្ថិតនៅក្នុងប្រទេសកម្ពុជាយើងការផ្ដោតនៃគម្រងរបស់យើងខ្ញុំនៅទីនេះនៅក្នុងខេត្តស្ទឹងត្រែងគឺដើម្បីជួយសង្គ្រោះទៅដល់ចំនួនសត្វត្មាតដែលវាជិតផុតពូជទៅហើយ ប្រទេសកម្ពុជាគឺជាទីចម្រកចុងក្រោយមួយក្នុងចំណោមទីចម្រកជាច្រើនសម្រាប់សត្វត្មាតទាំង3ប្រភេទគឺមានសត្វត្មាតភ្លើងត្មាតផេះនិងត្មាតស្នោសត្វត្មាតគឺវាជិតផុតពូជទៅហើយនៅក្នុងទូទាំងពិភពលោកយើងនេះ ការគម្រាមកំហែងធំៗចំពោះសត្វត្មាតទាំងឡាយនៅក្នុងប្រទេសកម្ពុជាយើងគឺរួមមាននៅការបាត់បង់នៅសត្វព្រៃធំៗដ៏ច្រើនបំផុតដែលសម្រាប់ជាចំណីអាហាររបស់សត្វត្មាតហើយផងដែរនោះគឺការបាត់បង់នៅទីចម្រកដែលបណ្ដាលមកពីការកាប់បំផ្លាញព្រៃឈើច្រើនហួសហេតុប៉ុន្តែអ្វីដែលជា ការគម្រាមកំហែងដ៏ធំបំផុតនោះគឺការប្រមាញ់ដោយប្រើថ្នាំពុលមានហេតុផលមួយចំនួនដែលបងប្អូនប្រជាពលរដ្ឋយើងគាត់ប្រើថ្នាំពុលដើម្បីសម្លាប់សត្វព្រៃប៉ុន្តែតាមបទពិសោធន៍របស់យើងខ្ញុំកន្លងមក ហេតុផលដ៏សាមញ្ញបំផុតនោះគឺថាបងប្អូនប្រជាពលរដ្ឋមួយចំនួនតូចដែលរស់នៅក្នុងតំបន់ដាច់ស្រយាលគឺគាត់ធ្វើការប្រមាញ់ដោយប្រើថ្នាំពុលដើម្បីសម្លាប់សត្វស្លាបសត្វត្រីហើយនិងថនិកសត្វផ្សេងៗទៀតដើម្បីធ្វើជាម្ហូបអាហារវាគឺជាការសោកស្ដាយផងដែរដោយសារតែ បងប្អូនប្រជាពលរដ្ឋទាំងនោះគឺគាត់ធ្វើការប្រមាញ់ដោយប្រើថ្នាំពុលពីព្រោះតែពួកគាត់មិនអាចទៅផ្សារដើម្បីទិញសាច់ជ្រូកសាច់គោឬក៏សាច់មាន់បានប៉ុន្តែអ្វីដែលជាការប្រថុយប្រថានដ៏គ្រោះថ្នាក់បំផុតនោះគឺគាត់បានបំពុលខ្លួនឯងផងហើយនិងក្រុមគ្រួសាររបស់គាត់ផង ពួកយើងខ្ញុំបានប្រមូលបាននៅព័ត៌មានជាច្រើនអំពីហេតុផលដែលបងប្អូនប្រជាពលរដ្ឋនឹងគាត់ប្រើថ្នាំពុលហើយនិងវិធីសាស្ត្រដែលគាត់ប្រើប្រាស់ថ្នាំពុលហើយឥឡូវនេះពួកយើងខ្ញុំបានចាប់ផ្ដើមបើកនៅយុទ្ធនាការយល់ដឹងមួយរួមជាមួយនឹងអង្គការ អភិរក្សក្រៅរដ្ឋាភិបាលផ្សេងៗទៀតដើម្បីជំរុញឲ្យបងប្អូនប្រជាពលរដ្ឋនោះគឺគាត់ឲ្យគាត់ឈប់ប្រើថ្នាំបំពុលសម្រាប់ធ្វើការប្រមាញ់បងប្អូនប្រជាពលរដ្ឋខ្មែរយើងភាគច្រើនគឺគាត់មានទស្សនៈអវិជ្ជមានទៅលើសត្វត្មាតទាំងឡាយដោយសារគាត់ เชื่อท่าสัตมาต่างอ้อนุคือกบขวบปนตาตามปิดเตอร์ตามการจัดสดงคือเวียจุยซีอ้อในสะสมสัตว์ต่างหลายให้นังจุยบรรชบในการเรียลดาวในจุงงืบเซมเซตามครูนขยมตัวคือขยมโจจัดนังสรลันสัตมาดอยซาตาผู้เวียนรูปเรียงทม ហើយនឹងគួរចាប់អារម្មណ៍ហើយនៅពេលដែលវាហើរលើមេឃនោះគឺមើលទៅមានភាពរីករាយយ៉ាងខ្លាំងហើយស្លាបរបស់វានៅពេលដែលវាលាបសន្ធឹងគឺមានប្រវែងពីម៉ែត្រកន្លះនៅក្នុងទីវាយល់ដឹងអំពីសត្វត្មាតអន្តរជាតិនេះយើងខ្ញុំនឹងផ្ដល់ឲ្យនៅសាកសព
ពពែមួយដើម្បីធ្វើជាចំណីអាហារសម្រាប់សត្វថ្មនៅឯអាហារដ្ឋានថ្មរបស់យើងខ្ញុំយើងខ្ញុំធ្វើសកម្មភាពនេះជារៀងរាល់ខែដែលជាផ្នែកមួយនៃក្រមការងារជាតិនៅក្នុងប្រទេសកម្ពុជាដើម្បីការពារទៅដល់សត្វថ្មទាំងឡាយ ការផ្ដល់ឲ្យនៅសត្វសពសត្វនេះគឺអាចធ្វើឲ្យយើងខ្ញុំរាប់បាននៅចំនួនសត្វថ្មដើម្បីធ្វើការប៉ាន់ប្រមាណនៅចំនួនសរុបរបស់សត្វថ្មទាំងអស់នៅក្នុងប្រទេសកម្ពុជាហើយការផ្ដល់អាហារបន្ថែមនេះអាចជួយឲ្យថ្មសត្វថ្មទាំងអស់នោះគឺមានសុខភាពល្អហើយនឹងចិញ្ចឹមកូនរបស់វាមានភាពជោគជ័យច្រើនជាងមុនហើយនៅក្នុង ទីបញ្ចប់នេះខ្ញុំសូមជូនពរឲ្យមានភាពរីករាយទាំងអស់គ្នានៅក្នុងទីវាយល់ដឹងអំពីសត្វថ្មអន្តរជាតិសូមអរគុណ